ថ្ងៃសុក្រខែ7ឆ្នាំ2026ថ្ងៃនេះនាំបងប្អូនទាំងអស់គ្នាទៅមើលការដើរកម្សាន្តរបស់ខ្ញុំទៅលេងកែបដំណើរកម្សាន្តលើកហ្នឹងទៅជា family trip មកបងប្អូនទាំងអស់គ្នាគឺទីមួយហ្នឹងចង់ទៅញ៉ាំម្ហូបគ្រឿងសមុទ្រដោយសារតែនៅកែបគ្រឿងសមុទ្រគេឆ្ងាញ់ណាបងប្អូនទាំងអស់គ្នាហើយទៅលើកហ្នឹងទៅជាមួយម៉ាក់ប៉ាខ្ញុំនិយាយទៅទៅមួយម៉ាក់ប៉ាអត់ខ្វះម្ហូបញ៉ាំទេគឺ4 10មុខលើសនឹងទៀតហើយអ្វីដែលសំខាន់គឺបានញ៉ាំម្ហូបសសហ្នឹងតែម្ដងខ្ញុំវិញចូលចិត្តញ៉ាំកាឈីវមែនតើហើយជាមួយនឹងអាកាសធាតុត្រជាក់ថ្ងៃហ្នឹងសំណាងដែរទៅអត់សូវភ្លៀងហើយត្រជាក់ទៀតនិយាយទៅអស់ពីម្ហូបមួយមុខចូលមួយមុខទៀតខែពីនឹងទៀត favorite របស់ខ្ញុំក៏ជាមឹកដែរបងប្អូនទាំងអស់គ្នានិយាយថាមឹកអាំងគឺឲ្យ10លើ10តែម្ដងនិយាយទៅមានអីដើរលេងលក្ខណៈគ្រួសារសប្បាយបងប្អូនទាំងអស់គ្នាអញ្ចឹងចិត្តដាច់ឆ្នាំហើយបងប្អូនទាំងអស់គ្នាមានពេល spend family time ឲ្យបានច្រើនច្រើនហើយនិយាយថាខ្ញុំគឺចូលចិត្តត្រេនអារឹងរឹងហ្នឹងតែម្ដងហើយបន្ទាប់មកស្វានេះក៏វាឃ្លានខ្ញុំក៏ឲ្យវាមកដុំទៅជួបគ្នាវីដេអូក្រោយ bye bye.